មិញពេលដែលខ្ញុំទៅធ្វើការមានអីលេងជួបមួយតាគាត់ជាអ្នកបាញ់បេតុងដែលខ្ញុំបានថតសកម្មភាពពេលដែលគាត់បាញ់បេតុងរាល់ថ្ងៃអញ្ចឹងហើយហើយគាត់បានសួរខ្ញុំថាអឺអត់ទៅធ្វើទាហាននៅមីយ៉ាន់ម៉ាអីហើយហើយខ្ញុំចេះឆ្ងល់ជុំអីគេធ្វើទាហានមីយ៉ាន់ម៉ាអីគេខ្ញុំអត់យល់ហើយហើយគាត់ថានៅមីយ៉ាន់ម៉ាឃើញធ្វើក្រៀមធ្វើអីអីចឹងណាហើយហើយគាត់និយាយហើយក៏ខ្ញុំកវីក្បាលខ្ញុំថាខ្ញុំអត់ទៅទេព្រោះធ្វើទាហានហើយអ្នកណាគេដែលចង់ទៅគេទៅហើយអ្នកណាគេដែលចង់អត់ទៅគេអត់ទៅអីចឹងណាហើយក៏គាត់កវីក្បាលគាត់ថាគាត់អត់យល់ហើយហើយគាត់ថាគាត់សួរខ្ញុំថាខ្ញុំហ្នឹងមីយ៉ាន់ម៉ាមែនហើយខ្ញុំទៅខ្ញុំឡើងហួសចិត្តហ្មងហើយឡើងសើចតែឯងហើយធ្វើការជាមួយខ្ញុំតាំងពីយូរហើយចិត្តមួយឆ្នាំជាងហើយហើយគាត់អត់ដឹងថាខ្ញុំជាជនជាតិខ្មែរហើយគាត់ថាខ្ញុំជាជនជាតិមីយ៉ាន់ម៉ាវិញអេអត់យល់ទេតាណាហើយគាត់បានសួរថានៅប្រទេសខ្មែរយើងទាហានអីបលីអីបានប្រាក់ខែប៉ុន្មានហើយខ្ញុំថាខ្ញុំអត់ដឹងទេខ្ញុំអត់សូវដឹងទេព្រោះខ្ញុំអត់ដែលបានធ្វើទាហានអីចឹងណាហើយគាត់ក៏បានប្រាប់ខ្ញុំថាកាលពី30ឆ្នាំមុនគាត់ទៅធ្វើទាហានអឺប្រាក់ខែរបស់គាត់គឺបានត្រឹមតែលុយ10000វ៉ុនទេក្នុងប្រាក់ខែមួយខែអញ្ចឹងណាហើយខ្ញុំស្ដាប់ហើយខ្ញុំថាអូ30ឆ្នាំមុនប្រាក់ខែ10000វ៉ុនច្រើនមែនតើហើយឥឡូវអត់បាន10ដុល្លារបងហើយជាបាន30000ជាងឯហ្នឹងឥឡូវ10000វ៉ុនហើយគាត់ក៏ថាឥឡូវអឺក្មេងៗឥឡូវធ្វើទាហានគឺបានប្រាក់ខែថ្លៃគាត់ថាបាន1000ជាងទៅ2000អីចឹងណាហើយខ្ញុំទៅគឺខ្ញុំថាអូកាលពីមុនបានប្រាក់ខែតិចដែរចុងហើយគាត់ថាបើប្រាក់ខែពីមុនបើចិញ្ចឹមប្រពន្ធកូនឲ្យដូចសពថ្ងៃហ្នឹងគឺមិនរស់ទេហើយឥឡូវហ្នឹងគ្រាន់បានប្រាក់ខែថ្លៃជាងពីមុនហើយហើយគាត់ក៏សួរខ្ញុំថាខ្ញុំអត់ចង់ទៅធ្វើទាហានធ្វើអីគេអីហើយខ្ញុំថ្លៃប្រាប់គាត់ថាអត់ធ្វើទាហានទេហើយគាត់ក៏បានសួរខ្ញុំទៀតថាមិនបានមិនទៅធ្វើទាហានខ្ញុំថាវល់ធ្វើសំណងហើយគាត់ក៏សើចហើយក៏កវីក្បាលក៏ជេរជេរស៊ីបាល់អីចឹងណាហើយតែនិយាយទៅគឺហួសចិត្តគាត់អត់ដឹងថាខ្ញុំជាជនជាតិខ្មែរហើយធ្វើការជាមួយគ្នាឡើងមួយឆ្នាំជិត2ឆ្នាំអីចឹងណាហើយគាត់អត់ដឹងថាខ្ញុំជាជនជាតិខ្មែរហើយទៅមួយថ្ងៃហ្នឹងគាត់សួរខ្ញុំថាខ្ញុំជាជនជាតិមៀនម៉ាអីអត់ទោះតែម្ដងហ្នឹងហើយអាពីមុនមកមិនសួរគ្នាទេតែទៅចាប់ផ្ដើមដល់មួយឆ្នាំពីរឆ្នាំនេះទៅបានសួរគ្នាថាខ្ញុំមានម៉ាមែនតាហើយវីដេអូយើងគឺមានតែប៉ុណ្្នឹងឯងហើយមុនដល់តែប៉ុណ្្នឹងក៏ឲ្យអ្នកទាំងអស់គ្នាទៅទស្សនានៃវីដេអូដែលយើងធ្វើការតិចបន្តួចនៅកន្លែងការឋានយើងអីហ្នឹងហើយមានតែអីទេបងប្អូនអស់គ្នាហើយវីដេអូហ្នឹងក៏ផ្ដាំផ្ញើសួរសុខទុក្ខបងប្អូនយើងអ្នកនៅស្រុកយើងផងយ៉ាងម៉េចយ៉ាងម៉ាហើយអញ្ចឹងណាវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងឯងបាយបាយខ្ញុំជម្រាបលាអ្នកទាំងអស់គ្នា។